សួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ vlog ថ្មីបាទ vlog ខ្ញុំថ្ងៃនេះគឺខ្ញុំនឹងនាំអារម្មណ៍អ្នកទាំងអស់គ្នាមកមើលទេសភាពក៏ដូចជាបរិយាកាសនៅមុខសាលារៀនក៏ដូចជានៅមុខតូបកាត់សក់របស់ខ្ញុំបាទតោះអ្នកទាំងអស់គ្នាកុំឲ្យខាតពេលវេលាយូរពួកយើងទៅមើលសកម្មភាពទាំងអស់នោះទាំងអស់គ្នាបាទអ្នកទាំងអស់គ្នាឃើញស្រាប់ហើយនៅខាងក្រោយរបស់ខ្ញុំបាទមេឃស្រទុំបាទគឺពិតជាស្រស់ស្រាយខ្លាំងមែនតើអ្នកទាំងអស់គ្នាឥឡូវនេះគឺថាម៉ោង5ហើយឥឡូវនេះគឺថាខ្ញុំដើរកណ្ដាលផ្លូវអ្នកទាំងអស់គ្នាបាទដើម្បីដើរហាត់ប្រាណខ្លះហើយមើលទេសភាពខ្លះ ឥឡូវគឺថាយើងមិនចាំបាច់ទៅណាឆ្ងាយទេអ្នកគ្នាបាទចេញមកមើលទេសភាពនៅមុខតូបក៏បានដែរស្ងាត់ភ្ញៀវមែនតើអ្នកនរគ្នាអាចមើលបាននេះចិត្តម៉ោង6ហើយហើយសន្ទុំមេឃរោភ្លៀងទៀតហើយអ្នកនរគ្នាឥឡូវនេះគឺថានាំអារម្មណ៍អ្នកនរគ្នាមកមើលគេលេងបាល់បាទពេលល្ងាចគេលេងដើម្បីសុខភាពទេអ្នកនរគ្នាបាទគេលេងមកសប្បាយសប្បាយពេលល្ងាចហាត់ប្រាណបែកញើសអញ្ចឹងណា A sky of tones where peace is found. មិញភ្លៀងធ្លាក់អ្នកនរគ្នាទៅពេលអញ្ចឹងគឺថាបរិយាកាសគឺថាត្រជាក់ល្អមែនតើបាទអ្នកនរគ្នាអាចមើលបាននៅទឹកតាមផ្លូវបាទ vlog នេះក៏មានតែប៉ុណ្្នឹងអ្នកនរគ្នាបាទចាំជួបគ្នាវីដេអូក្រោយទៀតបាទអរគុណ។